រឿងវាមិនពិតយ៉ាងណាបើតាមឈិតសុធារីបរោះដែលស្ត្រីខាងលើចោតប្រកាន់ដោយភ្ជាប់ទំនាក់ទំនងជាមួយនាងនោះគឺជាមនុស្សដែលស្គាល់គ្នាហើយជាមិត្តភក្តិជាដៃគូរកស៊ីតែប៉ុណ្ណោះមិនមានអ្វីលើសពីនឹងឡើយ
គួររំលឹកដែរថាថ្មីៗនេះស្ត្រីមួយរូបដែលមានករណីFacebook ថាសំរិទ្ធយ៉ានុតបានបង្ហាញសារការពីថ្ងៃទី 24 តុលាឆ្នាំ 2020ថាក្នុងនាមខ្ញុំជាម្ដាយជាប្រពន្ធស្របច្បាប់ក្បាលក្រាបក្បាលដល់កន្ទេលជាមួយនឹងបរិសុទ្ធជាប្ដីអស់រយៈពេល 10ឆ្នាំលោកប៉ាវេតនីតាំងពីបាត់ដៃទៅទេមកដល់ឥឡូវបែរជាលោកប្ដីរូបនេះតបស្នងនៃការឈឺចាប់ឲ្យរូបនាងនឹងកូនដែលចោះចេញពីផ្ទះរយៈពេល 7 ឆ្នាំតរោះនៅដាលបណ្ដាគ្នាចេញមុខដោយមិនខ្លាចញញើតរុកនាងជាប្រពន្ធដើមទាំងមិនតន់លែងគ្នាចប់សក្រុបស្ត្រីរុកនេះក៏បានសរសេរបន្តថានាងក៏ចង់សួរថាលោកកៅពិសិដ្ឋនិងនាងឈិនសុធារីតារាសម្ដែងស្រែកក្តែងក្តែងគេយកប្តីនាងពីមុនដាស់តួកំសត់នេះយល់អារម្មណ៍គេជាប្រពន្ធទេនាងហើយខ្ញុំមិនបន្តនាងទេព្រោះប្រុសម្នាក់នេះខ្ញុំស្គាល់ចរិតច្បាស់ហ៊ានអះអាងណាស់ តែបើនាងជាមនុស្សស្រីមានក្រមសីលធម៌នាងក៏មិនត្រូវចូលមកពាក់ព័ន្ធក្នុងអំឡុងពេលដែលមានបញ្ហាមិនទាន់បានលែងលះមិនទាន់ចេញសារក្រមដែរដែរនាងហើយនឹងខ្ញុំមិនដែរចង់បានមនុស្សម្នាក់នឹងមកវិញដែរចានាងដឹងហើយថាខ្ញុំមិនដែរចង់បានមនុស្សម្នាក់នឹងមកវិញដែរសំខាន់ដល់ស្រ័យបញ្ចប់ចុះ ដែលបានសន្យាហើយខ្ញុំទុកពេលឲ្យរយៈពេលមួយឆ្នាំនេះហើយនៅតែមិនបញ្ចប់ដោយរោគលេះគ្រប់ចាងយ៉ាងណាមិញជំវិញករណីលើកឡើងរបស់អ្នកនាងឈិនសុធារីដែលចង់ប្តឹងស្ត្រីដែលអះអាងថាជាប្រពន្ធដើមនោះស្ត្រីខាងលើក៏បានបង្ហោះសារឆ្លើយតបវិញថាខ្ញុំភ័យណាស់នាងអើយខ្លាចចូលគុកព្រោះគ្មានលុយតបទៅនាងគ្មានផោះតាំង ខ្ញុំស្វាគមន៍ណានាងរងជន់រងគ្រោះអញ្ចឹងរាល់ថ្ងៃនឹងអត់បានតាក់ទងគ្នាមែនតែនាងខ្ញុំគ្មានលុយសុបិតតែប្តឹងនាងនឹងប្តីដែលជាសហាយស្មន់គ្នាព្រោះខ្ញុំគ្មានខ្សែដូចនាងភ័យណាស់ ចាចានេះគឺជាសម្ដីរបស់ស្ត្រីម្នាក់ដែលគាត់ចោទថាអ្នកនាងឈិនសុធារីហ្នឹងគឺដណ្ដើមប្តីរបស់គាត់ចា ចាអញ្ចឹងស្ត្រីខាងលើបានបន្ថែមថាជម្រាបទៅនាងចាឈិនច័ន្ទសុធារីខ្ញុំមិនខ្លាចទៅទូកាពិតទេនាងហើយចង់យ៉ាងម៉េចខ្ញុំស្វាគមន៍ណាអរគុណបញ្ហាគ្រប់ចែងដែលចុះមកក្នុងជីវិតខ្ញុំហើយខ្ញុំជឿជាក់លើច្បាប់និងអំពើល្អផលបុណ្យដែលបានសាងនិងទីមទីរយុតិធម៌មកឲ្យខ្ញុំនិងកូនខ្ញុំស្វាគមន៍ចំពោះសហាយស្មន់ទាំងពីរចំណែកឯបុរសដែលត្រូវបានគេចោទប្រកាន់ថាមានទំនាក់ទំនងស្នេហាជាមួយនឹងចា អ្នកនាងចាឈិនច័ន្ទសុធារីនោះចាបានបង្ហោះសារបកស្រាយចាបញ្ហាខាងលើតាមករណី Facebook ចាកៅពិសិដ្ឋក្នុងនោះក្រៅពីការបកស្រាយពីការផ្ដាច់ចំណងស្នេហ៍ប្តីប្រពន្ធខាងលើនេះបរិសុទ្ធនេះក៏បានបញ្ជាក់ថាពីទំនាក់ទំនងរវាងលោកនិងឈិនសុធារីផងដែរលោកថាម៉េចក៏ស្ត្រីជាប្រពន្ធមករិហាគេរុកលោកនិងអ្នកនាងសុធារីទៅវិញ ការបញ្ចប់កិច្ចសន្យាមាត់ជាមួយគ្នារយៈពេល7ឆ្នាំហើយខ្ញុំទើបតែបានជួបអ្នកនាងសុធារីរយៈពេលមួយឆ្នាំចុងក្រោយនេះទេគាត់ជាអ្នករងគ្រោះមិនបានដឹងអ្វីទាល់តែសោះមកចោទប្រកាន់គេឯងហើយក៏បានជេរគេផុសបរិហាគាត់មិនពិតតាមពិតគាត់គឺជាដៃគូរកស៊ីជាមួយខ្ញុំទេ បាននិយាយពីការរាប់អានគឺការពិតខ្ញុំព្រមទទួលស្គាល់ថាហាក់បីដូចជាស្និទ្ធស្នាលមែនតែបើចំពោះថារឿងស្នេហាគឺមើលគាត់បើគាត់ល្អក៏គិតគូរថ្ងៃអនាគតបើមិនល្អក៏មិនជោគព្រោះដើម្បីកុំឲ្យខុសដូចអ្នកមុនទៀតហើយអ្នកដែលមិនដឹងរឿងគឺឈប់តែស្គាល់ទៅជាចុងក្រោយខ្ញុំបាទសូមធ្វើការសុំទោសជាសាធារណៈទៅដល់អ្នកនាង ឈិនសុធារីដែលមិនធ្លាប់ពាក់ព័ន្ធរវាងខ្ញុំនិងជាអ្នកដែលនឹងជាអតីតបន្តិចសោះចាអញ្ចឹងនេះគឺជាអ្វីដែលចាការឆ្លើយតបរបស់លោកចាកៅពិសិដ្ឋគឺគាត់គ្រាន់តែជាដៃគូរកស៊ីជាមួយគ្នាតែប៉ុណ្ណោះមិនមានអ្វីលើសនឹងនោះទេចាអញ្ចឹងគឺថាប្រពន្ធដើមរបស់គាត់នឹងបានបរិហាគេទៅលើនារីម្នាក់ដែលមិនមានកំហុសអ្វីតតែសោះ ចាអញ្ចឹងបើសិនជាមានរឿងរ៉ាវយ៉ាងណាតាក់ទងទៅនឹងចាតំណោះនៅក្នុងគ្រួសារមួយនេះចាបើសិនជាមានព័ត៌មានបន្តទៀតយើងនឹងលើកយកមកបង្ហាញជូនទៅដល់សាធារណជនឲ្យបានដឹងថាតើរឿងរ៉ាវពិតប្រាកដនឹងបញ្ចប់ទៅយ៉ាងណាចាអញ្ចឹងនៅពេលនេះខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់យើងចំនួន2ទៅត្រឹមប៉ុណ្ណេះចាសូមបងប្អូនកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបានដំណឹងថ្មីៗជាបន្តទៀតពីឆានែលនេះខ្ញុំនៅក្នុងពេលនេះចាសូមអរគុណសូមជម្រាបលា